ក្រោយកើតមានរំជួយដីផ្ទួនផ្ទួននៅស្រុកកនភ្លុងនៃខេត្តកនទុំលោកគវិនសួនអាញ់ប្រធានវិទ្យាស្ថានភូកបសាសវៀតណាមបានប្រមានប្រជាជនថានាពេលខាងមុខខេត្តនេះអាចជួបគ្រោះរំជួយដីជាបន្តទៀតប៉ុន្តែមិនមានកម្លាំងលើសកម្រិត5កដសញ្ញា5រិចទ័រនោះទេហេតុជាកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាការប្រមានរបស់លោកកាត់ឡើងខណៈខេត្តវៀតណាមស្ថិតនៅជាប់ខេត្តរតនគិរីរបស់ប្រទេសកម្ពុជាមួយនេះជួបគ្រោះរំជួយដីថ្មីចំនួន7លើកទៀតប៉ុន្តែមិនធ្ងន់ធ្ងរឡើយស្របពេលជាមួយគ្នានោះដែរលោកបានណែនាំឲ្យអាជ្ញាធរមូលដ្ឋានត្រូវអនុវត្តវិធានការចាំបាច់នានាដើម្បីវិដំឡៃគ្រោះមហន្តរាយបង្កឡើងដោយរំជួយដីនិងវិធានការត្រៀមខ្លួនជៀសវាងការបណ្ដាលឲ្យមានមនុស្សស្លាប់និងរងរបួសមន្ត្រីប៉ុណ្ណឹងវិទ្យាស្ថានភូកបសាសរបស់លោកក៏បានបង្កើតបណ្ដាញមួយដែលមានស្ថាននេះចំនួន10ដើម្បីតាមដាននិងសិក្សាលើស្ថានភាពរំជួយផងដែរសូមបញ្ជាក់ថាការរំជួយដីថ្មីដែលមានកម្លាំងចន្លោះពី2កដសញ្ញា5ទៅ3កដសញ្ញា4រិកទ័រជាមួយជម្រៅចន្លោះពី 8.1 ទៅ 8.2 គីឡូម៉ែត្រគឺបន្ថែមពីលើការរំជួយសរុប34លើកកាលពីថ្ងៃច័ន្ទនិងអាទិត្យនៅក្នុងស្រុកដដែលនេះពាក់ព័ន្ធការរំជួយញឹកញាប់នេះផងដែរមន្ត្រីនៅមជ្ឈមណ្ឌលព្រមមានការរំជួយដីនៅរលកយក្សស៊ូណាមិក្រោមវិទ្យាស្ថានភូកបសាសវៀតណាមបានបញ្ជាក់ថាការរំជួយផ្ទួនផ្ទួនបែបនេះគឺបណ្ដាលមកពីសកម្មភាពកកិតរបស់ផ្ទាំងតិកតូនិចដែលនៅស្ងៀមត្រឹងមួយរយៈមកហើយ។